ហើយម៉ោង7បន្តិចហ្នឹងយើងថាកាត់ទៅអ្នកព្រំអ្នកអីខ្លះទៅឲ្យខុសអ្នកព្រំដែរទៅកុំឲ្យខុសទៅលោកអហ៎អញ្ចឹងប៉ុណ្ណឹងមិនអីហ្មងណាហ្នឹងហើយព្រោះបើអាត្មាកាលនៅបំពេញទៅវាថាយូរដែរប៉ុន្តែណែប្រសាទនាងខ្មៅតកែវដែរមិនជាអីទេប៉ុណ្ណេះព្រះអង្គគ្រូនេះពធិរៈព្រះអង្គនិមន្តមកពីបំពេញឯណោះឆ្ងាយជាអាត្មាអញ្ចឹងត្រឹមលឹះមិនតិចទួចមិនអីម៉ែណែញោមហ្នឹងហើយអីទេព្រះអង្គអីទេហើយអាត្មាទាំងពីរព្រះអង្គជាមួយព្រះមហាថៃហ្នឹងក៏មិនដែលបានទេស្នាក្រែពីអីជាមួយគ្នាដែរធ្លាប់ដែរបើធ្លាប់គ្នាច្រើនណាធ្លាប់ដូចជាក្រែ5ក្រែ7 8ឯណោះទេអ្នកម៉ាត់អ្នកម៉ាត់អស់មកម្លិញបន្តឥឡូវនេះបានក្រែ2ហើយតាមដឹងទៅទៅនិមន្តមកពីសហរដ្ឋអាមេរិកហើយមកទឹកហ្នឹងមកទឹកហើយអីថ្មទៅមកពីអូស្ត្រាលីថ្ងៃទី22អញ្ចឹងបើនេះតែផាយគ្នាសិលោកបរទេសដែរតាបើប៉ុន្តែបើទៅអាមេរិកខែនេះតិចបើទៅអូស្ត្រាលីខែនេះក្តៅអញ្ចឹងអត់អីប្រមាណទេអញ្ចឹងដល់អ្នកទៅអាមេរិកមកសអ្នកអូស្ត្រាលីមកពីស្រុកក្តៅដែរខ្មៅអញ្ចឹងអើអញ្ចឹងកុំឲ្យខាតពេលវេលាយូរថ្មចាប់ផ្ដើមលើកឡើងយកនៅចំណុចសំណួរដែលលោកអ្នកម្ចាស់បុណ្យនឹងបានសួរបើតាមពិតទៅអ្នកតកែវដូចគ្នាដូចជាស្ដាប់ធម៌ច្រើនទៅហើយតាមអាត្មាដឹងណាញោមជួនកកដានឹងទោះបីមិនបានមកទេផ្ទាល់ក៏ដូចជាវត្ថុនឹងលឺរាល់ថ្ងៃតាមដឹងហ្នឹងតែបើព្រះអង្គគូសភាពវិញយូរយូរត្រូវបានជួបម្ដងត្រូវឲ្យលោកទេឲ្យយូរបានត្រូវហ្នឹងណែនេះយល់ទេអូទោះបីខ្ញុំម្ដងមិនបានទេច្រើនថ្ងៃណេះប៉ុន្តែម៉ោង2 10ម៉ោង1ដូចជាវត្ថុពលឺត្រៃរត់ចាក់រាល់ថ្ងៃទៅហើយបើអញ្ចឹងទុកប្រកេនព្រះអង្គគ្រូឲ្យច្រើនជាងខ្ញុំកណាបានត្រូវហើយណាមួយយើងស្រុកទេតកែវដូចគ្នាក៏ទុកឲ្យអ្នកស្រុកឆ្ងាយទេមែនទេយងណាអញ្ចឹងនេះខ្ញុំកណាត្រូវជាមួយញាតិញោមណាព្រោះយើងអ្នកស្រុកទេណាអញ្ចឹងទុកប្រកេនព្រះអង្គគ្រូដែលមកពីស្រុកឆ្ងាយបានត្រូវព្រោះយើងម្ចាស់ស្រុកណាយើងម្ចាស់ផ្ទះព្រោះតកែវយើងមកដាច់ទាំងអស់ទៅហើយព្រំក៏តកែវទេសក៏តកែវអញ្ចឹងលោកគ្រូលោកមែនតកែវឲ្យលោកបានទេយើងអ្នកស្រុកអង្គុយស្ដាប់ម្ដងដល់បើត្រូវមែនមែនមើលមែនមែនអូអញ្ចឹងលោកគ្រូលឺហើយឥឡូវឆ្លើយសំណួរបន្តិចសិនក្រុងបាលីមង្គលការក្តីបុណ្យក្តីបើសិនជាមិនក្រុងបាលីនឹងបានទេហើយក្រុងបាលីនេះវាមាននៅក្នុងពុទ្ធសាសនាដែរឬក៏អត់ពុទ្ធជាអង្គម្ចាស់មិនបានសម្ដែងអំពីក្រុងបាលីនឹងទេនឹងបជាប្រាប់ញោមមកហើយប៉ុន្តែវាមានហេតុឈ្មោះស្ដេចក្រុងបាលីនឹងស្ដេចឯណោះដែលក
ម្មវិធីដតីដតីផ្សេងផ្សេងធ្វើត្រូវតែនឹកតាក្រុងវលីនឹងព្រោះគាត់ម្ចាស់ទឹកម្ចាស់ដីដែលគេសម្គាល់អញ្ចឹងហើយបើមានរឿងរ៉ាវខ្លះក្នុងគម្ពីររិកាពុទ្ធសាសនានឹងបានបញ្ជាក់ទេយកសិភើផ្សេងផ្សេងយកមកបញ្ជាក់រឿងឈ្មោះតាក្រុងវលីនឹងមាននេះមានសัตว์នេះសัตว์នោះមកបោកចូលគ្នាអញ្ចឹងបានក្រោយមកតាធ្វើអីឲ្យនឹកខ្ញុំផងអានឹងថ្មមិនច្បាស់ទេអាក្នុងគម្ពីរពុទ្ធិកាព្រះអង្គសំដែងនោះគេលោកមានរឿងព្រេងរឿងអីនោះថ្មមិនច្បាស់ទេប៉ុន្តែក្រុងបាលីនេះពុទ្ធអត់មានបានសំដែងថាធ្វើបន់ត្រូវតែក្រុងបាលីអត់ទេមួយទៀតមង្គលការការត្រូវតែក្រុងបាលីក៏ព្រះអង្គបានសំដែងចឹងដែរតែព្រះអង្គសំដែងចេះទៅវិញព្រះអង្គសំដែងថាសុណៈខតតាំងសុមង្គលាំងសុប្រភេទតាំងសហតតាំងសុខណោសុមហតោចសុយធាំងប្រមចារីសុបុគ្គលណាដែលធ្វើល្អថ្ងៃនោះជាថ្ងៃមង្គលល្អអ្នកខិតរិតល្អយាមល្អនេះវាទៅជាអញ្ចេះទៅវិញខ្ញុំនឹងទ្រឹស្ដីពុទ្ធសាសនាព្រះអង្គសំដែងអញ្ចឹងហើយប្រសងអាសាសូដែរអ្នកតូចអ្នកធំណាមកជាយន់តោឲ្យនឹងធរនឹងអ្នកធំក៏អញ្ចឹងដែរមកដល់ចាប់ដើមបាច់ការអញ្ចឹងនេះនេះនេះបាច់ការអញ្ចឹងហើយចាប់ដើមជាយន់តោពុរិយាមូលេទៅដល់កន្លែងនឹងថាសនៈខតតាំងសមង្គលាំងសុពភិតតាំងសហតតាំងសុខណោសុមហតតោសុយិតធាំងប្រមចារីសុអញ្ចឹងទៅឲ្យតែធ្វើល្អថ្ងៃនឹងថ្ងៃល្អមកសុំទឹកសុំដីនេះជាជំនឿយើងមិនអាចចោលបានតែឲ្យថាពុទ្ធសាសនាត្រូវតែធ្វើតែម្ដងมันមានទេប៉ុន្តែជំនឿយើងវាសល់តាំងពីដើមមកម្លេះមិនមែនទៅម្លើយណាខ្ញុំគេថាសុំទឹកសុំដីសុំសេរីសួស្តីសុំមង្គលសុំពរសុំជ័យសំបីធ្វើផ្ទះក៏ត្រូវតែសុំសំបីមិនចាំតផ្ទះទេតែចក្រានបាយនឹងបខំបានទេស្អីណានដងពីណាចក្រានពីណាទេចាស់ចាស់ចក្រានចក្រានពីបូងតពាំងពីបូងដងពីអូតពាំងពីត្បូងដងពីលិចឲ្យខ្ញុំធ្វើយ៉ាងម៉េចខ្លួនខ្ញុំជាឆ្មាដែលដែលមិនដឹងបានសួរលោកឯងមកស្ដាប់លោកទេសនាហ្នឹងឲ្យវាច្បាស់បន្តិចមុនធ្វើស្អីអញ្ចឹងសិតតែមានអានៅចក្រានឯនេះដងឯនេះអញ្ចឹងចុះសុំសពគ្រប់ទាំងអស់តែទ្រឹស្ដីពុទ្ធសាសនាព្រះអង្គសំដែងអញ្ចឹងដូចថ្មបច្ចៈមិនបែងមិនអញ្ចឹងឲ្យតែធ្វើល្អថ្ងៃហ្នឹងល្អហើយតែបើថ្ងៃហ្នឹងល្អធ្វើអាក្រក់ថ្ងៃហ្នឹងមិនល្អហើយលឺហ៎និយាយអូនលឺហ៎នេះខ្ញុំមិនដាឆ្លើយប៉ុណ្ណឹងទេព្រះអង្គគ្រូសពបរិជ្ជហរតិបថៃមិនយ៉ាងម៉េចក៏តាមសំគួរទៅតាមអ្វីដែលព្រះអង្គគ្រូធ្លាប់បានសិក្សាយល់ដឹងសួរគណៈដំគណៈសួរព្រះអង្គសួរគណៈគណៈសួរទៅវិញមកតាមព្រះអង្គគ្រូអាចឆ្លើយបានមុនបន្តទៀតសូមអនុមោទនាសាធុសាធុគណៈក្បោះក្បាយឲ្យណាញាតិញោមណាតែពេលបើសិនជាញាតិញោមពេលបនទៀនអីអញ្ជើញគេមកធ្វើបនណែមកទទួលបនពីយើងអញ្ចឹងមែនណាញោមណាហ្នឹងហើយ
អូទេវតាថែរក្សានៅផ្ទះទេវតាប្រភូមិប្រសពអីនៅកន្លែងណាកន្លែងណាទទួលដឹងបានអញ្ជើញមកទទួលបន់ពីខ្ញុំមកធ្វើបន់ជាមួយដែរអាហ្នឹងបានបន់យើងដែរណាញាតិញោមដូចញាតិញោមអញ្ជើញគេមកចូលរួមបន់អញ្ចឹងណាញាតិញោមណានៅក្នុងធម៌លោកមានពាក្យមួយហៅទេវពលីពលីកម្មចំពោះទេវតាមួយដោយការគោរពបូជាដាក់ផ្កាដាក់ភីមួយទៀតដោយការចែកបុណ្យឧទ្ទិសជូនគាត់ហ្នឹងណាញោមណាឲ្យឧទ្ទិសជូនទេវតានៅផ្ទះទេវតានៅផ្ទះគេហៅអីញោមគេហៅអីជានាងផ្ទះមួយទៀតគេហៅគេហទេវតារុក្ខទេវតាអារក្ខទេវតាអញ្ជើញមកទទួលបុណ្យពីខ្ញុំថ្ងៃហ្នឹងបានធ្វើបុណ្យអាហ្នឹងយើងបានបន់ដែរណាញាតិញោមណាដូចយើងរាប់អានគ្នាទៅវិញទៅមកនៅក្បែរខាងអញ្ចឹងបើញាតិញោមកុំអង្គុយបន់ណាអូសុំលេខឆ្នោតមួយមកអាហ្នឹងគោរពទេវតាខុសហើយអាហ្នឹងទេវតាជួនយើងវិញដឹងតែយើងល្ងងអូចូលចេះចូលចុះអូអាហ្នឹងយើងជួនកបណ្ដោយយល់ទេអញ្ចឹងញោមណាយ៉ាងណាអញ្ចឹងការសម្ដែងការគោរពចំពោះទេវតាអញ្ជើញមកមានអីបូជាក៏បូជាជាការរាប់អានធ្វើបុណ្យហើយឧទ្ទិសជូនគេទៅអញ្ចឹងស្ដាប់បានទេញាតិញោមណាអនុមោទនាឥឡូវមកសំនួរទៀតគុណចាស់អ្នកញោមសួរថាកដោកលាតសัตว์នៅក្នុងផ្ទះហ្នឹងវាមានមេរោគតើអាចដាក់ថ្នាំការពារបានទេអាឥឡូវគុណចាស់ដោះស្រាយមិនខ្មិចឥឡូវណាបានមិនបានមកឬអាកដោកលាតវាមកចេះតែរុកគួនអីអីហើយមានមេរោគទៀតណាញាតិញោមអូយស្រុកគេនោះមិនបានទេកដោនេះប្រភពមេរោគលេខ1ហើយនឹងកលាតហើយនឹងសម៉ោចនៅក្នុងចក្រាមបាយញាតិញោមវាមិនដឹងវាកាត់ស្អីខ្លះញាតិញោមណោះហើយមកនេះចូលទៅស៊ីអឺមហោមហាចុះវាជាប់មេរោគនៅនឹងហើយយើងជួនកាកូនចៅមិនដឹងអីអាសម្អោចូលក្នុងបាយកអញញោមនឹងហើយចូលក្នុងស្កអីចឹងចេះតែហូបទៅមេរោគនៅក្នុងនឹងហើយឥឡូវគេសួរទេគេសួរថាម៉េចដែរបើដាក់ថ្នាំទៅបានប៉ុន្មានមួយដាស់ណាមួយដាស់មួយដោះស្រាយអនុមោទនាណាគេទៅធ្វើមហាថែស្រួលដែរអឺរឿងកដោកលាតនេះជារឿងមួយរឿងបាណាតិបាតជារឿងមួយឥឡូវយើងសិក្សាមកមើលអង្គរបស់បាណាសិនណាញោមណាបាណោសត្វមានជីវិតបាណៈសញ្ញូតាដោយគិតសម្គាល់ដឹងថាសត្វនឹងមានជីវិតវៈធកចិត្តੰគិតនឹងសម្លាប់ឧបកមោព្យាយាមនឹងសម្លាប់តេនមរណੰស្លាប់ដោយសារការព្យាយាមឥឡូវវិលមកកលាតឯកដោនេះវិញតែញោមព្យាយាមសម្លាប់វាអត់បើត្រឹមតែមកដាក់ថ្នាំកុំឲ្យវាមកជិតអាហ្នឹងបែបមិនអីទេមែនទេញាតិញោមមែនលោកចាព្រោះបើស្រុកគេវាអញ្ចឹងមែនតិចទៅនៅហោកលាតអត់មានទេមិនដឹងកលាតនៅណាទេទៅអាមេរិកក្តីទៅអូស្ត្រាលីក្តីហ្នឹងដូចគ្នាអញ្ចឹងអត់មានកលាតទេ
ហើយអាត្មាវាមិនមែនទុំឆ្ងល់គាត់ឆ្ងល់ហ្នឹងឯងអាត្មាឆ្ងល់តាំងពីអាត្មានៅស្រុកគេហ្នឹងនោះតែស្រុកឯងវាក៏សបូរកលាតលេស្រុកនេះវាក៏អត់អាកដោហ្នឹងវារមឃើញទៀតអាកដោហ្នឹងមិនដឹងទៅឯណាហ្នឹងតើអាត្មាសួរគេណាស់ដល់ស្រុកហ្នឹងគេមានឆ្នាំគេណាស់ញោមឆ្នាំគេដើរបាញ់ក៏គេដើរបាញ់គេដើរដាក់អញ្ចឹងអាសត្វនឹងដែលវាធំខ្លាំងដល់ហ្នឹងវាអត់មកជិតទេវាទៅរកស៊ីកន្លែងផ្សេងបាត់ហើយយើងអញ្ចឹងដែរបើសិនជាយើងមិនចង់ឲ្យវាមកប៉ុន្តែយើងទៅបាញ់ថ្នាំមកវាងាប់ទៅហ្មងអាហ្នឹងបានជារឿងញោមនៅក្នុងអង្គរបស់បាណាព្រោះតេនមរណៈស្លាប់ដោយសារញោមព្យាយាមបាញ់ថ្នាំមែនទេញោមមែនប៉ុន្តែញោមអត់បាញ់ថ្នាំទេញោមដាក់ថ្នាំឲ្យវាធំក្លិនវារត់ទៅណាទៅរកស៊ីកន្លែងផ្សេងក៏មកផ្ទះខ្ញុំអញ្ចឹងតេនមរណៈឯវាងាប់ដោយសារយើងព្យាយាមឯវាមានងាប់ឯណាថ្នាំនេះដាក់ឲ្យវាធំក្លិនក៏មកវាមកជាតិតាតែបើខ្វាយអាដាក់ដើម្បីឲ្យវារត់មកអាហ្នឹងមកប្រយ័ត្នដូចកដោគេដាក់អង្គប់នេះដាក់អង្គប់ហ្នឹងបើវាមិនរត់ចេញអាហ្នឹងរត់ចូលហ្មងចូលហើយខ្វាយហ្មងស្រុកយើងបើយើងគិតទៅឥឡូវនេះនិយាយភាសាអាក្រក់ស្ដាប់ថាដូចស៊ីសັດគ្មានសល់ឥឡូវនេះកាលពីមុនយើងនិយាយថាសັດធ្វើបន្តិចក្រោយមកធ្លាក់មកដល់ចង្រិតពេញនិយមមកទីផ្សារធំមកចង្រិតតែកទេសឡង់ហ្នឹងក៏រត់មិនរួចដែរហើយកដោបើគេស៊ីតែអាកដោធំហ្នឹងឥឡូវណាអាកដោបំបេះហ្នឹងក៏រត់អត់រួចដែរស៊ីឯងគ្មានសល់អាបំបេះអាមិនបំបេះស៊ីដល់ខ្ទេចអើអីអាត្មាខ្លាចតែថ្ងៃមុខទៀតចាប់មូសស៊ីទៀតតែឯងខំពេកអត់បាញ់ថ្នាំចាប់បាយស៊ីដល់ខ្ទេចអញ្ចឹងបានថាយើងវិភាគទៅលើអង្គវិញស្រួលស្ដាប់គ្នាស្រួលយល់គ្នាបើយើងវិភាគថាចុះបើសិនជាខ្ញុំបាញ់ឲ្យវាងាប់តែម្ដងអាហ្នឹងវាស្លាប់ដោយសារការព្យាយាមហើយអង្គរបស់បាណាតិបាតហ្នឹងវាដាច់ហើយព្រោះសត្វស្លាប់ដោយសារព្យាយាមតែបើបួនខាងលើណាដឹងតែមានជីវិតបាណសញ្ញតាដឹងតែមានជីវិតវតកចិត្តតាំងជាយាមនៅសម្លាប់ឧបកមោព្យាយាមនៅសម្លាប់ណាហ្នឹងហើយឧបកមោជាយាមសម្លាប់ព្យាយាមយ៉ាងណាក៏ដោយបើវាអត់តាន់ងប់អត់តាន់ដាច់បាណាទេក្រាន់តែវាវេទនីតែប៉ុណ្ណឹងតែបើវាងប់ដោយសារយើងជាយាមសម្លាប់បានជោគជ័យអាហ្នឹងបានឈ្មោះថាសត្វស្លាប់ដោយព្យាយាមគឺដាច់បាណាតិបាតហើយអញ្ចឹងញោមត្រឹមតែមកបាញ់ថ្នាំបាញ់ចោះប៉ិនដាក់ថ្នាំទៅធំក្លិនកំឲ្យមកចិត្តណាញោមណោះណាញោមណោះដាក់ថ្នាំធំក្លិនកំឲ្យមកចិត្តអីចេះតែអត់ហ្មងគេមានរបស់គេទៅអើហើយបើសិនតែដាក់អាថ្នាំដែលវាមានហើយដាក់ហើយឲ្យវាងាប់អាហ្នឹងឈ្មោះថា
បាទណាហើយនេះខ្ញុំកណារៀបរាប់ប៉ុណ្ណេះសូមព្រះមហាថៃនិមន្តជ្រាបធុសាធុសាធុដល់បានហើយញាតិញោមណោះអោបានហើយរួចខ្លួនណាអាត្មាចង់តាមមកសួរទៀតហើយអឺខ្ញុំកណាអាត្មាពីមនឹកឃើញកាលពីនៅក្មេងៗមិនទាន់បានដឹងបុណ្យដឹងបាបអីញាតិញោមអីអឺសម្ោចវាធ្វើសបុកឡើងកម្មចដើនៅឯផ្ទះអាត្មាហ្នឹងណាហើយក្មេងឃើញសម្ោចភ្លើងអញ្ចឹងញាតិញោមធ្វើម៉េចយើងដឹងហ៎ដុតភ្លើងរូលរូលទៅញាតិញោមហើយអាខ្លះអន្តេចណៃរត់តណ្ឌតណៃទៅដល់ពេលហើយអាត្មាមកបួសញាតិញោមមកបួសកើតខ្យល់កើតខ្យល់អឺវាមានពេលខ្លះកោវាមានពេលខ្លះអីគេទៀតញោមជប់ដល់ឥឡូវដល់ផុតពីអាកុំមកដល់វគ្គជប់ញាតិញោមហើយជប់នឹងគេជប់នឹងកែវណាជប់នឹងកែវនឹងហើយអ្នកជប់នឹងវាហេតុតែបាបយើងវាឲ្យផលញាតិញោមហីគេមិនយកអកលទៅសម្រាប់ឈួលមិនចឹងហ៎ញាតិញោមហីហើយមិនយកអកលទៅដាក់ណាដាក់នៅក្នុងកែវជប់នឹងណាអញ្ចឹងជប់អាកែវអត់អកលយូរយូរទៅវាដល់អីញាតិញោមវាដល់អីវាដល់អាកែវមានអកលដាក់ឈប់ឆេះខ្លួនអស់ទៅញាតិញោមបាននឹកឃើញថាអូយបាបកម្មបាច់ទៀតក្រោយឯងញាតិញោមអងាយឆេះទៅអូយមកប្រមាណខែមកបានជាវិញញាតិញោមហ្នឹងអើហើយហ្នឹងបាបកម្មអញ្ចឹងញាតិញោមគ្រាន់តែបញ្ជាក់អញ្ចឹងញោមម្នាក់នោះគាត់អ្នកគាត់ដាក់មងដាក់មងប៉ុន្តែគាត់ហូបទឹកក្តៅញាតិញោមស្គាល់ទឹកក្តៅអត់ហូបអីគេញោមហូបអីគេដល់ងាយអាទឹកបដូរនិស័យហ្នឹងដល់ងាយគាត់ដាក់មងរួចស្វឹងព្រឿងទៅថែមទៀតទៅថែមអាទឹកដៅទៀតដល់ទៅថែមវាល្ងាចល្មមដល់ពេលមកយកមកដោះអីញោមដោះអីដោះមងដល់ពេលដើរទៅយាយញោមមើលដើរទៅអាឯងវាធ្រូតហើយភ្លឺសែហ្នឹងវាល្អល់នោះលមៀលតុបចូលទឹកវាទៅជាប់អីដល់ហ្នឹងញាតិញោមជាប់អាមោងដែលខ្លួនឯងដាក់ហ្នឹងញាតិញោមអូយបាបកម្មអាហ្នឹងឆ្លើយឲ្យហួសសំនួរតិចណាញាតិញោមណាឲ្យហួសសំនួរត្រង់រឿងថាអឺសម្លាប់ហ្នឹងវាបាបដែរអត់អញ្ចឹងហ្នឹងញាតិញោមវាខ្លាចអត់ញាតិញោមសັດវាខ្លាចងាប់ហេះខ្លាចអញ្ចឹងបើដេញវាចេញទៅកុំសម្លាប់វាហ្នឹងអត់មានបាបអីទេណាញាតិញោមណាកុំឲ្យតាំងម៉ែញ៉ាំមូហែញ៉ែងខំឲ្យប៉ោងពោះធំតិចអញសាអញដាក់កាលពីវាទៅមកទុំអត់តាន់ទេចាំឲ្យឯងបោដូចធំដាក់ផាំងបងបែកខ្ចាយទៅអាហ្នឹងបាបញាតិញោមណាអាហ្នឹងតាមធម៌ទោះជាសត្វមិនក៏បាបចឹងដែរឥឡូវមកសំនួរទៀតគុណចាស់អឺសំនួរហ្នឹងសរុបសំនួរទៅគាត់យកចង្ហាន់ទៅប្រគេនលោកប៉ុន្តែគាត់អត់បានប្រគេនទេអាចារ្យយកទៅប្រគេនជំនួសសួរតើគាត់ហ្នឹងបានចំណែកបុណ្យបានដែរទេគាត់អត់បានប្រគេនផ្ទាល់ដៃអញ្ចឹងតាណានិមន្តដល់ស្រ័យបន្ថែមទៀតអនុមោទនាណាបានថែមទៀតញាតិញោមដែរជប់ខ្យល់ដែរដែរជប់ដែរដែរជប់ពលិកដូចលោកដែរអញ្ចឹងកម្មយើងស្ដើង
កម្មមហាតែកម្មក្រាស់ចេះណាហ្នឹងហើយអញ្ចឹងពេលខ្លះកម្មផលយើងបើធ្វើភ្លាមឲ្យបានភ្លាមមនុស្សប្រកបជាខ្លាចខ្លាចបាបប៉ុន្តែសប្តាហ៍ថ្ងៃនេះពេលខ្លះធ្វើថ្ងៃហ្នឹងវាអត់បានថ្ងៃហ្នឹងមនុស្សជាប្រហើនមែនណាញោមញោមជឿទេពេលខ្លះធ្វើថ្ងៃហ្នឹងថ្ងៃហ្នឹងអត់ទាន់បានផលចេះតែប្រហើនប៉ុន្តែកុំភ្លេចពាក្យចាស់បុរាណលោកថាកុកវាអាចភ្លេចជុំណាប៉ុន្តែជុំនេះមិនភ្លេចទេកុកអញ្ចឹងយើងវាចេះភ្លេចបាបប៉ុន្តែបាបវាមិនភ្លេចយើងណាញោមហើយមុខនេះនៅស្រុកនេះផងដឹងងាប់ប្រមាណទេកដាមិនកែនេះអេគួសមដែរច្រើនគួសមដែរតែខាងនេះយើងមិនបាញ់និយាយព្រោះគេលោកអ្នកនៅក្រៅប្រទេសមិនសូវសម្លាប់យើងនិយាយត្រឹមនេះមកវិញមកត្រឹមនេះមកមិនមែនតែញោមទេតាអាត្មាក៏អញ្ចឹងដែរកាលមិនទាន់បួសនោះមែនកូនអ្នកអាមេរិកឯណាកូនអ្នកអង្គសោមឯតាមែនទេញោមដល់ហើយនោះនឹងសម្បងកែបោកទៀតអញ្ចឹងបើពេលខ្លះទៅរកក្តាមហ្នឹងបើមកអង្កែបដែរណាធ្វើម៉េចបងម៉ែប្រាប់ថាអូនណាទៅរកក្តាមនេះទៅរកក្តាមទៅខ្វាបានកែបដែរមានប្រាប់ថាម៉ែមកយកណាយកអត់ទាំងពីរឥឡូវវិលមកសំណួរនេះມັນបានប្រកេនផ្ទាល់ទេប៉ុន្តែផ្ញើគេផ្ញើគេឲ្យប្រកេនឲ្យព្រោះនេះគឺជាទៀននេះទៀនដែលសម្បូរអ្នកនៅឆ្ងាយឆ្ងាយមិនបានដល់ច្រើនណាស់សប្តាហ៍ថ្ងៃមើលតាមវីដេអូឡាយទៅឃើញគាត់ដូចប្របាកកំសត់នៅស្រុកក្រៅឯណោះឲ្យមិនដល់ក៏តាកតតាមលេខទូរស័ព្ទជួយយកឲ្យខ្ញុំផងយកឲ្យដល់គាត់50ដុល្លារអាណិតគាត់ណាស់នៅវាច្រើនតែអញ្ចឹងវាអត់ដល់ផ្ទាល់ណាញោមច្រើនអញ្ចឹងប្រសੰងចង់ធ្វើអីក៏ដោយដូចនៅប្រាសាទនាងខ្មៅចង់ប្រគេនចង្ហាន់មកមិនដល់អញ្ចឹងទេមកអាត្មាដូចគុណកណាសុំលេខទូរស័ព្ទដូចគុណឲ្យលេខទៅមកសទូកូនក្មួយហ្នឹងក៏គេទេមកប្រាប់ថាអ៊ំនៅស្រុកក្រៅឲ្យផ្ញើតាមវិញប្រគេនដូចគុណធ្វើចង្ហាន់ប្រគេនលោកច្រើនណាស់រាល់ថ្ងៃហ្នឹងច្រើនអញ្ចឹងចុះសួរដល់បានបនឲ្យបានឬបានឬមិនបានញោមគិតមើលបានអូអញ្ចឹងញោមដឹងទៅហើយដឹងឆ្លើយទៅអីអូបងនឹងវាបានដែលយើងនិយាយពីចេតនាបានណាព្រោះបងសំដៅលើចេតនាណែនេះយល់ទេចេតនាហੰភិក្ខវេបញ្ញាវទាមិពុទ្ធិកាព្រះអង្គសំដែងអញ្ចឹងមនាលភិក្ខុទាំងឡាយតថាគតពោលថាចេតនាជាតួរបស់បុណ្យអញ្ចឹងឯងខ្ញុំប៉ិនវាមានមធឺទៀតនៅក្នុងសពុរិស័កទៀន
ជាទៀនដល់ពេញទៅជាសពបរោះរមងតតផ្ទាល់ដៃនេះបើមានមកធ្វើទៀតអញ្ចឹងក៏បាក់ប្រាប់ហើយបើប្រាប់ទៅគេលោតែដូចផ្លែកមិនខុសទឹះអមៃប៉ុន្តែដល់ពេលសពបរិស័កទៀនលោតែសហដ្ឋានទៀនណាំងតេតេឲ្យទៀនដល់ផ្ទាល់ដៃឈ្មោះថាសពបរោះទៀនដល់ពេលអសពបរិស័កទៀនលោតែអសហដ្ឋានទៀនណាំងតេតេឲ្យទៀនដោយមិនផ្ទាល់ដៃប៉ុន្តែមិនមែនក្នុងនេះនឹងខុសគ្នាណាឲ្យដល់មិនតដៃដូចបោះចោលខុសគ្នាញោមកុំច្រឡំគ្នាអាមួយឲ្យអត់តដៃទេប៉ុន្តែដូចគេបោះចោលដូចប្របាទបាយាសេរីយយៈបាយាសេបាយាសេនៅបាយាសេរីយយៈសោតឲ្យអត់តដៃទេដូចបោះចោលຕົកចោលនោះហ្នឹងទៅណាមកឃើញយោមយោអត់ប៉ុន្តែថ្ងៃហ្នឹងដល់ដាក់ទៀនដាក់ចោលហ្នឹងទៅលៀនអញ្ចឹងញោមអាហ្នឹងដូចបោះចោលតែមិនតល់ដៃទេប៉ុន្តែនេះបើយើងនិយាយពីសពរិស័កទៀនសហដ្ឋានទៀនណងទេទេឲ្យដោយតល់ដៃតែបើយើងមិនបានតល់ដៃឲ្យមិនដូចគេបោះចោលប្រាប់គេញោមប្រាប់ជាជួយចាត់ចែងឲ្យខ្ញុំផងណាជួយប្រគេនជួសខ្ញុំផងខ្ញុំមិនបានទៅដល់ទេណាកុំបោះចោលកុំដូចគេបោះចោលណាជួយប្រគេនឲ្យស្រួលឲ្យខ្ញុំផងណាអានេះមិនអីទេញោមល្អហ្មងមិនយ៉ាងឯងញោមតកៅគ្នាយើងអឺចឹងហ្មងទៅហើយប្រកាន់បាក់ពួកបន្តិចចុះបើអានេះយើងប្រាប់គេអញ្ចឹងទៅជួយខ្ញុំផងណាជួយប្រគេនខ្ញុំផងណាហើយញោមជាប្រដាំអាត្មាអ្នកអូស្ត្រាលីក្តីអ្នកកៅប្រទេសភិកច្រើនអ្នកកៅប្រទេសអ្នកបារាំងអ្នកកាណាដាអាមេរិកអីហ្នឹងគាត់ប្រាប់អញ្ចឹងដឹកគុណជួយឲ្យចុងភៅចាត់ចែងធ្វើទៀនឲ្យខ្ញុំកណាផងអាត្មាថាអាត្មាបើឲ្យបច្ច័យទៅចុងភៅឲ្យបានប៉ិនបើអាត្មាទៅនៅចុងភៅកំងជាចេះអត់បានទេអត់បានទេប៉ុន្តែបើយើងឲ្យទៅចុងភៅនេះចុងភៅអាគាត់ឲ្យមក300អញ្ចឹងចង្ហាន់300ហ្នឹងចុងភៅឯងដឹងស្រាប់ហើយបើថារៀងឆ្ងាញ់បន្តិចអាហ្នឹងអត់គ្រប់ទេណា300ជាងអងអញ្ចឹងធ្វើម៉េចអូវសំរុំទៅតិញទួចអីទៅគ្រប់មុខទៅបានច្រើនបន្តិចទៅចុះក្មេងតែរៀងច្រើននេះសុបាយចិត្តតែឆ្ងាញ់ដល់ប៉ុណ្ណោះច្រើនអញ្ចឹងចាត់ចែងទៅបិណ្ឌឲ្យអាត្មាដែរណែខសាច់ជ្រូកខតាពាំងសឡោប្រហើអត់បានទេគេធ្វើទៅប៉ុន្តែគាត់ប្រាប់ថាជួយចាត់ចែងគាត់ឲ្យស្រួលផងសិស្សផ្ដាំអញ្ចឹងអានឹងនៅតែសពបរោះទៀនដដែលតែគ្រាន់តែថាបើបានតល់ដៃនឹងវាសុបាយចិត្តច្រើនជាងប្រយោលដល់ប៉ុណ្្នឹងឯងមែននេះយល់ទេមែនឥឡូវភាពជាក់ស្ដែងរបស់ញោមមួយផ្ញើគេមួយទៅដល់មួយប្រគេនប្រើគេមួយមិនបានប្រើគេទេប៉ុន្តែទៅដល់ហើយប្រគេនហ្មងអាទៅដល់នឹងវាមិនមែនឃើញតែប្រគេនហ្នឹងទៅដល់វាឃើញព្រះក៏សុបាយឃើញប្រសងក៏សុបាយ
ហើយបានជួបប្រសងឯប្រគេនតាត់វាមិនមែនបន់បានតែឲ្យទៀនហ្នឹងវាបានទាំងអាចិតជ្រះថ្លាវាបានទាំងពីរូបទៀនវាបានទាំងអាសត្យតេទៀនអាសំលេងហ្នឹងជាទៀនបានច្រើនណាស់អញ្ចឹងនៅតែបានបន់អញ្ចឹងប៉ុន្តែកុំឲ្យដូចគេបោះចោលដូចប្របាទបាយាសិណាប្របាទបាយាសិឲ្យអញ្ចឹងឲ្យដែរប៉ុន្តែនោះអាណាមកជួបយកមកជួបអត់អញ្ចឹងហ្នឹងអញ្ចឹងហ្នឹងរបៀបអញ្ចឹងហ្នឹងហើយដល់ពេលផលបានមកវិញបានអញ្ចឹងទៅហេងសោអញ្ចឹងដល់គ្នានេះជាភាពជាក់ស្ដែងអញ្ចឹងក្នុងសពុរិស័ទាននិងអសពុរិស័ទានរបស់ប្របាទបាយាសិតែយ៉ាងណាទោះបីផ្ញើគេក៏ដោយកុំឲ្យដូចគេបោះចោលតែប៉ុណ្ណឹងប្រាប់ទៅថាខ្ញុំបើសិនតែខ្ញុំមានពេលបើសិនខ្ញុំនៅខ្មែរណាខ្ញុំទៅហើយតែធ្វើម៉េចរវល់ម្លេះម្លេះលោកព្រះហើយលោកព្រះតែមិនដល់អញ្ចឹងផ្ញើឲ្យអ្នកជួយប្រគេនដល់ខ្ញុំផងខ្ញុំស្រឡាញ់ណាស់ទៀនចង់ធ្វើណាស់ទៀតណាតែប៉ុណ្ណឹងបានណាស់ព្រោះចេតនាបុណ្យនោះវានៅនឹងផងនេះឆ្លើយប៉ុណ្ណឹងចុះទុកឲ្យមហាថែនឹងជួយបំពេញបន្ថែមគេលោមានសំណួរអីណាណីបន្តិចបន្តួចទៀតហើយបើសួរតែអ្នកតកែវគ្នាយើងដូចពេកអញ្ចឹងសូមមហាថែនិមន្តជួយបំពេញបន្ថែមសូមនិមន្តជ្រាប